ជារៀបសួរតើចូលឥឡូវយើងទៅហើយបាទធ្វើដំណើរទៅឡើងភ្នំហើយបាទបាទនៅកន្លែងណែមិញហ្នឹងណែគេមានឲ្យសម្បត្តិណែចូលទស្សនាគេអត់យកលុយទេក្រៅតែយើង donation បាទប៉ុន្តែខ្ញុំយើង donation ឲ្យដាក់ប្រមាណទឹកកបានដែរបាទតែអញ្ចឹងណែប្រាសាទព្រះវិហារចំណុចណាច់អូខេបាទហើយបើឡានយើងឡានតូចមកអាចឡើងរួចអីបាទគេមានឡានជូនទៅបាទណែជូនទៅបើថាឡានយើងឡើងរួចយើងទៅឡើងខ្លួនយើងបាទណាឡានយើងឡើងរួចបាទរួចរួចចាំគិតគ្នាទៀតបើគេសួរឡានយើងប៉ុង2ហីបាទណូអត់អីគេរលុយបបណាគេរកអំតកត្រប់កម៉ៃណាអំចេញឡើងលេងលឹកសាបាទហ្នឹងហើយបាទទស្សនាបាទនេះខ្មែរអស់បាទពីនេះបាទតពីនេះប្តីពន្ធបាទអំលុកឡើងណាទៅបាទអរគុណណាអរគុណច្រើនបាទពីឆៃខ្លាចយើងអត់សុំសពតបាទស្អាតបងប្អូនជើញឡើងជាមួយខ្ញុំបាទណែគេខ្លាចយើងឡើងមិនរួចបាទម្ល៉េះយើងក៏សាកដែរបាទយើងធ្លាប់ឡើងភ្នំហើយយើងធ្លាប់ឡើងភ្នំហើយបងប្អូនបាទគេថាចោតណាស់ពិបាកណាស់ឥឡូវចាំមើលមើលបាទចោតម៉េចពិបាកម៉េចនឹងប្រោះនេះសិតតែពេកកាប់ច្រកដល់ដឹកណាស់ទៅណើឡើងទៅនោះបាទតើអ្នកត្រកខ្មែរគេអត់ហ៊ានឡើងទេបងប្អូនបាទមិនហ៊ានឡើងបានប៉ុនវាថតហ្នឹងបាទជើញទស្សនាជាមួយខ្ញុំបាទខ្មែរកោហូមសប្បាយទាំងអស់គ្នាបាទនេះឃើញយើងមើលបាទខ្ញុំតែខ្ញុំ Google បាទ Google មើលផ្លូវបាទមកពីអ្នកត្រកខ្មែរក៏ដោយទៅប្រាសាទព្រះវិហារណែឡើងមិនរួចទេចោតណាស់ម្ល៉េះណែយើងទៅជួលឡានគេទៅឡានគេដឹកឡើងទៅបាទដល់ខ្ញុំ Google បាទខ្ញុំចូលមើលទៅបាទមិនជាបបាក់ម៉ានទេបាទបាទណែយើងមានប៉ុង1ប៉ុង2អញ្ចឹងមិនបបាក់ទេបាទឡើយឡើងទៅប្រប៉ុណ្ណែស្រុកខ្មែរអត់មានណាគេឡើងទេបាទមានទេគេជួលជីកទៅបាទបាទនេះវាដូចភ្នំភ្នំបូកគោបាទយើងធ្លាប់ឡើងនៅនៃភ្នំកលេនបាទអញ្ចឹងដូចខ្ញុំបាទជារៀបអញ្ចឹងណែឡើងជាមួយខ្ញុំបាទធ្លាប់ឡើងនៅភ្នំសតុកបាទសតុកឡើងភ្នំសពៅភ្នំសពៅកឡើងបាទនំសន្ទុកកលាំងផ្លូវណែ M40 ពី North Carolina ទៅ Tennessee ក៏ធ្លាប់បាទណាយើងឡើងសាក់ទៅបាទស្អាតបងប្អូនឲ្យស្អាតមែនទេណាជើងបាទមានពីអីទេក្រានបងប្អូន concentrate ទៅបាទមើលទស្សនីយភាពនឹងទៅបាទប៉ណ្ណឹងឯងមានកូនឡានទៅឡើងណែមនេះជ
ลยน้องนะป่นផ្លូវស្អាតទាំងអីហ្នឹងបងបើនៅភ្នំផ្លូវភ្នំសពៅឯណាដូចដូចភ្នំផ្លូវភ្នំកលែនណាហ្នឹងឯភ្នំសំទុកឯណាភ្នំសំទុកភ្នំកលែនអូយ៉ាប់យ៉ាប់នេះមិនយ៉ាប់ទេបារក្រាឡាឡានអត់ប៉ងឡានអីខែឡើងមិនរួយឡានទូចឡើងឡានទូចឡើងមិនរួយទេป่องป่อง2ป่อง2อันนี้ก็เอาป่อง2ไงนะเลข2ให้ดา L เนาะเป็นไงอดมีลานมาล้างมาเติบ่บ่นគេอดเห็นล้างมาเติบ้านพอ2គេปราบตาโอ้ประบาดนาพลุยับนะล้างรวยเติบ้านเลยបងប្អូនលោកចតឡាននៅកន្លែងនោះឯងចតនៅកន្លែងផាគីងហ្នឹងកន្លែងផាគីងហ្នឹងហើយជួលឡានគេមកបាទជួលឡានគេមកឡានហ្នឹងតែគេមកជាក្រុមបាទតែដូចតាមកឡាន10នាក់អញ្ចឹងពេញ10នាក់មកអញ្ចឹងមកបាទក្នុងឡានរត់មុខក្នុងបងប្អូនបាទសុខសบายយើងធ្លាប់ឡើងអត់ណែខ្ញុំធ្លាប់ឡើងភ្នំ2 3ហើយបាទបាទបាទអរគុណអរគុណច្រើនចាលីហើយគេចាំមើលដាក់ភ្នំ2សត្វឡានអស់ហ្នឹងអត់មានឡានធម្មតាមកព្រោះអ្នកស្រុកខ្មែរក៏មិនដែរបានឡើងដែរបានមកទេតែស្ទាំងកាន់មិនហ៊ានទេ
phone sát mấy tên bằng phone và kết thúc khi bạn sẵn sàng đại bằng phone bạn đã sắp cả lại đại bằng phone và tàu hà quay nó là phân nộm hà quay nó và bạn chỉ cái phân nộm lạng lạng tàu là tàu đó cả phù lọ bạn đã kết thúc sau một tố này mà một tố viên lạng ruồi mãi โอ้สะอาดนะบางคนโอ้สะอาดเมนเทนมาวิ่งจำถอดวีดีโอดาดในเมียนยังไงบนไงเตียนว่าไงบนไงเตียนยังปปนเมียนเลยเอาคลาสตะมือปนเกี่ยวไปยังเมียนลุยรีดนั่งเอาไหมอันมาเมินเตียนเอาจะมาเล่นอุ้ยอยากตามากระจอยมาสมเจี๊ยบบ้าบ้าเดี๋ยวบัดจะมาเจี๊ยบเอาในบัดโอเคบ้าเด็กแกเอาไปกระเจาะมันสั่นตะเจี๊ยบประนีลังโปหายลังปรังง่ายได้เด้อโอ้โคว่าดมมันนึงเหรอมาชดเพียบมาบ้องสรายทุกกาสก็บ้องอดเด้มาอย่าทุกกา5ตัวแต่บ้องสรายอดเด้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 อแล้วมีแต่ดูแต่บ้องแกถ้าอดเนี่ยลุ่มอ่ะอดมีแต่บ้องบ้องน่ะก็หาแต่บ้องสรายมาอย่ามาชดแต่บ้องตังเงินลีรีเจ็บអត់ទៅឆ្ងាយទៅពីនឹងទៅនងដល់ពូពូឡើងទៅទៀតហ៎លើស្ទះហើយលោកពូបាទអរគុណចុះទៅផ្កាប្រហែលធូបផ្កា5ពួនបងស្រីស្គរបងឯងដាក់ម្រេចគុំវាកន្លែងបងឯងឲ្យធូបណាបងបានចៃក្មេងៗផងបងស្រីចាំចាំក៏បានណាបងចាបងអរគុណបងឯងយកស្គរទៅបងអត់មកមើលបងអត់ទេនេះចាបងអរគុណណែឲ្យលុយទៅហានគេកលកងឡានគេឲ្យកលាញ់ថាគេគ្នាបានលុយហ្នឹងគេកលកងឡានណែឲ្យឯងឲ្យមើលព្រៃចិត្តគេណាព្រៃវាតែវាខៃមិនណាស់មួយកង់រត់ទឹកផឹកចា
tàu phải nịch nè từ phone ấy camera ấy ไปปานไอ้สเปกตึกอยู่สักกระโดดทําไมนมุยสเปกอีจังจักโดดทําไมนี่เตะมันเป็นบ่มีสักกระโดดเอาวิดีโอบ่มีบัดได้เตะอึ้งติจอยบัดมาโอ้อดตึนบัดมี